បងប្អូនខ្ញុំនិទានរឿងមួយស្ដាប់ប្រហែលអ្នកធ្លាប់ទៅប្រទេសអូស្ត្រាលីមានទេអត់មានទេរឿងនេះពិសេសខ្ញុំអត់ដឹងងាយនិយាយទេបងប្អូនចង់ស្ដាប់ទេចង់ស្ដាប់ទេបងខាងក្រោយចង់បងណារឿងនេះពិសេសហើយតាក់ទងទៅអនាគតរបស់យើងជាតកងឡានមានកុមារាម្នាក់នៅក្នុងសាលាបឋមមួយរៀងគាត់ស្គមស្ដើងល្អិតទេប៉ុន្តែនៅពេលដែលមានអ្នកថ្មីថ្មីចូលទៅក្នុងសាលាហ្នឹងគេលេងសើចជាមួយនឹងគាត់ហើយនៅប្រទេសអូស្ត្រាលីគឺគេចាយកាក់អាកាក់ដែលមានទំហំធំតម្លៃវា1ដុល្លារអាធំក្រាស់1ដុល្លារប៉ុន្តែអាតូចហើយស្ដើងតម្លៃវាដល់ទៅ2ដុល្លារកុមារាម្នាក់ហ្នឹងនៅពេលដែលគេលេងសើចរបៀបនេះគេយកកាក់ទាំងពីរហ្នឹងមកដាក់នៅលើបាតដៃហើយគេឲ្យគាត់យករាល់ពេលដែលគាត់យកគាត់អត់ដែរចេះយកអាតូចទេគាត់យកអត់ណាគាត់យកអាធំគាត់មើលទៅឃើញធំហើយក្រាស់វាយកអាហ្នឹងមកហើយដល់ពេលវាយកអាហ្នឹងអាអ្នកដែលមកលេងសើចជាមួយវាហ្នឹងគេចំអកលក់លើយឲ្យវាគេថាអូអានេះល្ងងអានេះល្ងីល្ងើអីចឹងទៅហើយគេសើចសប្បាយចឹងទៅក្នុងមួយថ្ងៃគេមកលេងជាមួយគាត់ពី8ទៅ10ដងណាពូហើយរាល់ពេលដែលគាត់យកគេអត់ដែរយកពីគាត់វិញទេគេអត់ដែរយកវិញទេបងគេឲ្យគាត់ទៅតែម្ដងអញ្ចឹងគាត់មានលុយ8ដុល្លារ10ដុល្លារអីគាត់ចាយហ្នឹងដល់ពេលយូរយូរទៅអ្នកគ្រូម្នាក់គាត់មើលពីលើសាលាមកគាត់ឃើញគេចំអកលោកលើយឲ្យកុមារាហ្នឹងគាត់ក៏មានទឹកចិត្តអាណិតគាត់ក៏នឹកឃើញក៏ចុះមកប្រាប់ទៅក្មេងហ្នឹងចុះមកដល់គាត់ទៅជួបពូដឹងគាត់និយាយថាម៉េចទេគាត់និយាយទៅកាន់ប្អូនម្នាក់ហ្នឹងកុមារាម្នាក់ហ្នឹងគាត់ថាប្អូនហេតុអីក៏ប្អូនឯងល្ងង់ម៉េះថែមមួយទៀតប្អូនឯងដឹងអត់បើសិនជាប្អូនឯងយកអាធំហ្នឹងទៅទិញការ៉េមបានម្ដងប្អូនឯងយកអាតូចទៅទិញបានពីរដើមប្អូនឯងដឹងអត់ពេលហ្នឹងកុមារាគាត់ឆ្លើយមកវិញថាបាទអ្នកគ្រូខ្ញុំដឹងតាឮតែដឹងគាត់រត់តែខឹងទៀតគាត់ចុះបើឯងដឹងមិនក៏លងងម៉េះកុមារាក៏ឆ្លើយមកវិញថាអ្នកគ្រូខ្ញុំមិនមែនលងងទេតាមពិតគឺពួកអាដែងទាំងអស់នោះទេដែលវាលងងហើយថែមទាំងអ្នកគ្រូម្នាក់ទៀតក៏នៅក្នុងនឹងដែរពេលហ្នឹងនិយាយពីអ្នកគ្រូភ្នែកសឹងលោតមកនៅនេះបាត់បងភ្នែកគាត់ថាហេតុអីបានជាបងឯងជួលចិត្តគាត់ក៏ឆ្លើយមកវិញថាអ្នកគ្រូគិតមើលបើសិនជាខ្ញុំគិត logic បើសិនជាខ្ញុំគិតខ្លីខ្ញុំចង់បានប្រយោជន៍ច្រើនភ្លាមភ្លាមខ្ញុំប្រកាសជាយកអាកតូចហ្នឹងឯងមិនមែនខ្ញុំមិនដឹងទេប៉ុន្តែបើសិនជាខ្ញុំយកអាតូចគេប្រកាសជាដឹងតែខ្ញុំឆ្លាតហើយនៅពេលដែលគេដឹងតែខ្ញុំឆ្លាតគេលេងមកលេងជាមួយខ្ញុំទៀតហើយអញ្ចឹងខ្ញុំលេងបានមួយថ្ងៃ8ដុល្លារ10ដុល្លារគ្រាន់ទិញនំទិញសៀវភៅរៀនមកបាច់យកលុយពីផ្ទះមកហើយ
បងប្អូនឃើញទេអញ្ចឹងសួរតើតើក្មេងនឹងឆ្លាតឬក៏ល្ងង់បាទឆ្លាតឬក៏ល្ងង់ប្រហែលនេះយល់តើក្មេងនឹងឆ្លាតសុំលើកដៃអរគុណច្រើនសុំផ្ទះដៃអបសាទរបាទតើរឿងហ្នឹងគេចង់បង្រៀនយើងអំពីអីដែលតាក់ទងទៅនឹងអ្នកបើកបងបងប្អូនយើងមកធ្វើការរងថ្ងៃនេះយើងមានការងារយើងមានប្រាក់ខែមានទេពេលដែលយើងបើកទៅផ្លូវឆ្ងាយយើងបានលុយកាន់តែច្រើនទេបងប្អូនបានទេពេលដែលយើងធ្វើការល្អមានរង្វាន់លើកទឹកចិត្តបន្ថែមទេមាន